2เนี่ยตัวกลางเนี่ยเจ๋งมวยไอ้มวยข้างเกี้ยนว่ะបានបាញ់ស្រួយស្រួយដែរតលាក់បានដូចគ្នាឆ្កែបានដូចគ្នាស្មោស្លាប់បាទហើយមួយស្មើអូក្តារឈោមកលូតចេញបាត់ចំលុយបកដានណាអូឈួរវាពីមួយដាច់ចែកបាត់ ទៅស្មើទៅដាច់កែវណា3 2ចាញ់មែនចំខ្សែអត់ឆ្លង4 2ចេញទៀត5 2ចុយទុក3 5
ជេរបានទៀតស្លាប់ទក6 3មក4 6ដល់4 5 4 5ចាញ់ទៀត5ស្មើមិញច្រឡំរកបន្ទុកគេមុនមកអត់ឆ្លងដល់ដល់ចូលអូយតែគេបាត់ទុយគេបានទៀតមកទៀតរត់ដូចឆ្កែអូមកទៀតដាច់មកទៅទៀតកាត់បានទៀតខ្លីខ្លីអោមើលមកទៀតខ្លីទៀតស្លាប់បានចេញ15មួយប្រាំអត់ឆ្លងពេល5ចេញទៀតចេញបានចំខ្សែតាម6ដុល Chain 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 bạnC
Chơi lỏ mình cái này. Thuôn với bà đá nó thuôn à chỉ chụp buôn lối ba lối đá chòm vây mui Chênh chiên không buồn của mỗi đồ chân diễn phần buồn cho mồm cái vậy. Son Paul untuk mui Paul chênh đi ạ pimple hấp xuống tục đọc bầy và là tranh dừa
14ចောင်းខ្សែសិចបាទ